សួស្តីម៉ែអូបងប្អូនទាំងអស់គ្នាថ្ងៃនេះមកកាប់ខ្នប់ត្រីចង្វាជាមួយអំបិលម្ទេសនិងខ្ញុំជាដំបូងយើងត្រូវលាងត្រីឲ្យបានស្អាតសិនហើយដាក់ក្នុងកញ្ច្រែងឲ្យបានស្រស់ទឹករួចហើយចាំយើងទៅរកគ្រឿងផ្សំគ្រឿងផ្សំមិនសូវលំបាកទេម៉ែអូបងប្អូនមានគល់ស្លឹកគ្រៃលឹកក្រូចសើចមើមរំដេងរមៀតខ្ទឹមសជាមួយនឹងម្រះប្រូបាទខ្ញុំសូមដាក់ទឹកគល់ស្លឹកគ្រៃម្រះប្រូនិងអំបិលម្ទេសចំពោះពុកម៉ែបងប្អូនដែលមិនទាន់បាន Subscribe Channel របស់ខ្ញុំ Follow Page របស់ខ្ញុំម៉ែអូបងប្អូនក៏អាច Subscribe និង Follow Page របស់ខ្ញុំបានដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំហើយនៅក្នុងវីដេអូនេះបើសិនតែមានពាក្យសម្ដីបរិយាយរអាក់រអួលរឿងតាក់យ៉ាងណាក៏សូមម៉ែអូអធ្យាស្រ័យដោយសារខ្ញុំមិនសូវប្រកែកខាងនិយាយអឡោកុំឲ្យខាត់ពេលយូរតោះមែអងមកបេះមន្តីរួចហើយយើងក៏កាច់គល់ស្លឹកគ្រៃដើម្បីយកទៅផ្សំគ្រឿងជាមួយនឹងខ្នប់កូនត្រីរបស់យើងមកដល់ជ្រុញហើយយើងក៏ចាប់ផ្ដើមហាន់គល់ស្លឹកគ្រៃស្រេចមែអូបងប្អូនទេចង់ហាន់វែងក៏វែងចង់ហាន់ខ្លីក៏ខ្លីចង់ច្រាំបុកឲ្យម៉ត់ក៏បានបន្ទាប់ពីថាយើងហាន់គល់ស្លឹកគ្រៃហាន់រំដេងហាន់រមៀតរួចហើយក៏យើងចាប់ផ្ដើមទៅកាត់ស្លឹកជីកយកស្លឹកជីកមកទុករោលរោសិនចាំកប់បើយើងមិនរោលទេកប់ទៅវានឹងរហែកហើយស្លឹកជីកហើយជាបន្តបន្ទាប់ទៀតយើងក៏បានរោលស្លឹកជីករួចហើយរួចយើងក៏លីគ្រឿងផ្សំរបស់យើងសម្រាប់បុកអំបិលគ្រឿងផ្សំនៅបុកអំបិលមានស្ករបជាអំបិលគ្រួសនឹងបន្តិចទៅប៉ុណ្ណឹងឯងមកអូបងប្អូនរួចយើងក៏បុកឲ្យម៉ត់ក៏បានមិនម៉ត់ក៏បានស្រេចចង់បន្តទៅថាបុករួចអីរួចក៏យើងចាប់ផ្ដើមលាយគ្រឿងចូលគ្នាជាមួយនឹងត្រីរួចហើយយើងក៏ច្បល់ប្រឡាក់វាឲ្យសពដើម្បីឲ្យត្រីវាចូលជាតិបើយើងច្បល់មិនបានសពក៏វាប្រៃម្ដុំផ្អែមម្ដុំទេមែនបងប្អូនវាមិនបានចូលជាតិល្អទេពេលច្បល់រួចហើយយើងក៏ចាក់ដាក់លឹកជីកពេលចាក់លឹកជីកដាក់វាបន្ទាយវារៀងស្ដើងឲ្យឆាប់ក្រៀមឬឆាប់ឆ្អិនបើយើងកាប់ក្រាស់ក៏ងាយឆ្អិនងាយក្រៀមទេខ្នប់នេះបានក្រៀមនេះឆ្ងាញ់បងប្អូនកាប់ឲ្យកាន់តែក្រៀមកាន់តែឈ្ងុយក្លិនវាកាន់តែក្អូបឈ្ងុយខ្ញុំថាអ្នកផឹកអ្នកក្លែមគេក្រិនទៅដើរកាត់មុខផ្ទះក៏ហួសបានបន្ទាប់ទៅថាយើងរីនឹងលឹកជែកវាស្ដើងរហើយយើងក៏បាត់ស្លឹកជែកកប់វាឲ្យណែនហើយកាប់វាទៅក្រងក្មួយវារលាលឹកឡើងលើវិញបន្ទាប់មកយើងក៏យកទៅដាក់លើភ្លើងវាចង់ឲ្យឆេះតិចៗក៏បានឬក៏បានតែក្មួយឆេះខ្លាំងពេកមែនបងប្អូនបើឆេះខ្លាំងពេកវាអត់ក្រៀមល្អទេវាខ្លោចបានតែក្រៅទេខ្លោចតែស្លឹកហើយមិនសូវឆ្អិនល្អទៀតបន្ទាប់ទៅថាកប់រួចអីរួចក៏យើងនឹងប្រែដាក់ខាងក្រមកលើម្ដងបន្ទាប់ពីប្រែរួចអីរួចហើយខ្នប់យើងក៏បានឆ្អិនអូនិយាយថាយកទៅដល់ជ្រុញប៉កមែបងប្អូនអើយបើកតោភ្លៀងវាក៏ជះក្លិនឈ្ងុយមកនិយាយថាឈ្ងុយនោះឈ្ងុយមែបងប្អូនបន្ទាប់ពីបើកឃើញអីហើយក៏ចាប់ផ្ដើមនឹកឃើញបាយអូយមែអូបងប្អូនហើយមើលចុះចឹងណាថាសល្អឲ្យសល្អអញ្ចេះរួចហើយវីដេអូយើងក៏មានតែប៉ុណ្ណេះឯងមែអូបងប្អូនបើមែអូបងប្អូនបានទស្សនាវីដេអូនេះហើយកុំភ្លេចជួយ like ជួយ share ជួយ subscribe channel និង follow page ខ្ញុំអ្នកមួយផងអរគុណមែអូបងប្អូន